គាត់ឌីមិត្តភក្តិខ្ញុំគាត់ថាមានអីចង់សួរម្ដាយ ខ្ញុំអត់មានទេ។ អញ្ចឹងហ៎ សួរអីក៏បានដែរ សួរអីក៏បានដែរចា តែយ៉ាបងសួរវិញអត់សួរ មែន អូ សួរខ្ញុំវិញទៅថៃដល់ ទៅលេងខោផ្លេខោមូហ្នឹង អីគេដែលចូលចិត្ត ចំណីគេដែលចូលចិត្តជាងគេ? អូ ដងត្រី ដងត្រី ចង់បាក់កដៃបង ថ្ងៃហ្នឹង 20000 ថ្ងៃហ្នឹងបានដល់20000ហ្នឹង ចា20000។ បើសួរត្រូវឲ្យម្នាក់200 token អូ មែន ចា ចំណុចពិសេសផនខោភ្លេខោមូនេះគេ ធូរថ្លៃ មកកាក់តែ កាក់ត្រឹមតែ500រៀល 3ចំណុច 3ចំណុច ចា 3ចំណុច តើត្រូវទាំង3ហ្នឹងបានម្នាក់200កាក់ មែន។ អូខេ ឥឡូវម៉ាក់ឌីយកមួយម៉ាក់ អេអត់ទេ សួរ3នេះ3 ម្នាក់3 ម្នាក់3 ចា តើ3ហ្នឹងត្រូវដូចគ្នាទៀត? អូ ដូចគ្នាទៀត ខ្ញុំមុន ខ្ញុំចាំ គេចាំតែមុន ថ្លៃមកអូន អឺមើលទៅតម្លៃថោកជាងគេនៅខ្មែរហ្នឹងត្រឹមតែមួយកាក់500 មួយទៀតមកពីប្រទេសអី សិង្ហបុរី សិង្ហបុរី មានតែនៅខ្មែរ មានតែនៅលើកទី1តែបង មួយទៀតស្អីគេស្អី នឹងទី3 ស្អីកំវិត ទី3ខ្ញុំនឹងធ្វើការនិមិត្តតែបង អូ ខ្ញុំភ្លេចបាត់ហើយ និមិត្តទី3ឯទៅ អើយ ស្អីគេ រង្វាន់លេងចាប់បានមិនអាចទេ ហ្គេមតែលេង អូ អត់កោតទេ ខុសមួយបាត់ អញ្ចឹងម៉ាដាមកាត់ខ្ញុំសល់125កាក់ ហេតុអីបានចង់បានតុក្កតាហ្នឹង? តុក្កតាហ្នឹងមានអីពិសេស? ពីចំណុចនេះ ចឹងចំណេញ ឥឡូវឲ្យគាត់ម្នាក់100 token តែចំណុចទី3សំខាន់ជាងគេ ដោយសារតែតុក្កតាទាំងអស់ហ្នឹង original របស់ original អូ មែនតា ខ្ញុំនៅតែឃើញ ខ្ញុំមិនលេច បោះក៏ដោយ បើតម្លៃបោះ បើណៃទៅទិញត្រូវ10រៀល ឥឡូវមកលេងអស់តា បើយើងប្រកែលេងចំណាយតែ2កាក់សោះ បានបន្លាញ់បកក្នុងមួយ ហ្នឹងហើយ ចំណេញ ចាំឲ្យឲ្យដែរម្នាក់100 token Thank you តែចូលលេងបានអត់ដល់ មនុស្សច្រើន អូ អត់អី ខ្ញុំធ្វើការវែកផ្លូវ អរគុណច្រើន អរគុណ100កាក់ណាអូន អរគុណច្រើន លឺអត់ មកដានឲ្យ150 អេ100តា សុ